បាទបងប្អូននៅក្នុងរដូវនេះតើមានបងប្អូនណាខ្លះដែលនៅកាត់ស្លឹកស្រូវទេបាទនៅកាត់ស្លឹកស្រូវជាទូទៅខែនេះយើងចូលស្រូវមែនទេប៉ុន្តែក្នុងនោះនៅមានបងប្អូនណាដែលនៅស្រូវនៅអត់ទាន់ចេញផ្លែចេញអីទេបាទអាចនៅត្រូវការកាត់ស្លឹកស្រូវអាចតាក់តងទិញនេះបានណាអានេះចុះតម្លៃឲ្យតាមួយក្របតា7រៀលទេណាខ្ញុំនៅសល់តិចដែរទេណា clear stock ចាស់ clear stock ចាស់អញ្ចឹងបងប្អូនប្រញាប់តាក់ទងមកដើម្បីយើងធ្វើការកម្ម៉ង់សារថ្មីព្រោះកុំឲ្យទុកយូរពេកណាទៅទុកយូរពេកអានេះចាប់ផ្ដើមឡើងហើយឃើញទេបងប្អូនឃើញនេះវាអត់ទាន់ច្រេះទេណាវាអត់ទាន់ច្រេះទេគ្រាន់ថាវាចាប់ផ្ដើមឡើងអញ្ចឹង clear stock ណាមួយតាម7រៀល7រៀលទេអញ្ចឹងទិញក្នុងពេលនេះចំណេញណាទិញក្នុងពេលនេះចំណេញខ្ញុំ clear stock ចាស់អាងអឺធ្វើសារថ្មីណា order សារថ្មី clear stock ចាស់ឲ្យអស់ទៅកុំឲ្យវានេះឃើញទេខ្ញុំរកឃើញមិញអញ្ចឹងអាហ្នឹងគឺទុកអត់បានយូរទេតែយើងទុកចោលក្នុងឃ្លាំងក្នុងអីយូរហ្នឹងវានេះហើយយើងតតប្រើណាតតប្រើមិនវាស្អាតបើទុកចោលយូរគេហៅថាកបិតណាកបិតឬក៏បើមេតបពីដើមថាដាវខានចេញប្រយុទ្ធយូរចង់ច្រេះអស់ហើយណាបាទអាហ្នឹងដូចគ្នាអាគ្រឿងដែកហ្នឹងគឺអញ្ចឹងហ្មងណាបាទអញ្ចឹងអរគុណច្រើនបងប្អូនទិញក្នុងពេលនេះចំណេញណាខ្ញុំនៅសល់តិចដើមនេះទេមួយក្របតែ7រៀល7រៀលទេមួយដើមអានេះកបិតកាត់ស្រូវតាមទឹកកន្លះហើយមុខរណាណាថ្មីរណាថ្មីរណានេះមុតថ្មីរណាហ្នឹងប្រើអត់ចាំបាច់ស្លៀងទេអាហ្នឹងកាន់តែប្រើកាន់តែមុតណាបាទអរគុណ។